Okay. สวัสดีครับพวกเรานี้บ่านี่คือจีสปีคเกอร์โรบอทอามันบ่าสปีคเกอร์นี่โมเดลบอวิชมูซาวด์สติ๊กฟอร์บ่าในซองข้างของพี่น้องคือจีโกลด์สปีคเกอร์โรบอทอามันซาวด์สติ๊กฟอร์บในจังหวะนั้นคือจีซาวด์เฟอร์บอวิบ่าจะพูดในขณะเสร็จบอกซาวด์stick ក្រុមហ្នឹងมันបានធ្វើឡើងមកគឺផ្លែបងប្អូនក្នុងការរចនារូបរាងរបស់ sound stick ចំនួនទី4គឺធ្វើមកគឺវាបងប្អូនមើលទៅវាតេកទីមែនទេអញ្ចឹងបងប្អូនដឹងថា speaker របស់ហាមមិនមួយគឺហាវិបត្តិមិនបាទបងប្អូនដែលគាត់ចង់ចាក់ស្ដាប់នៅ speaker ដែលមានសំឡេងស្រទុំស្ដាប់នៅបទចម្រៀងបាទអត់ចង់ឲ្យសំឡេងរំខានពីខាងនេះទេបងប្អូនអាចងាកមកប្រើនៅ speaker របស់អានបាទអូខេចំពោះជាប់ខ្លាំងដែលបងប្អូនរលេងនឹងមើលថាវាស្អាតទាំង subwoofer ហើយទាំងកូន speaker ជាមួយមីក្រូរបស់វាបាទចំពោះជាប់ខ្លាំងនេះគឺពីបច្ចេកទេសមកនេះហៅថា fiber glassអញ្ចឹង fiber glass ហ្នឹងគឺជាប្រភេទបាទជាប់ស្វិតម្យ៉ាងដែលបាទវាធន់ណាស់ណាបងប្អូនគឺវាធន់នៅក្នុងការប៉ះទង្គិចជាប់នេះគឺវាមានលក្ខណៈពិសេសមួយទៀតដែលធ្វើឲ្យសំឡេងរបស់ speaker វាគឺចេញមកគឺសំឡេងវាលីកខ្លាំងពីដូចជាយើងប្រើនៅការសំពាត់ speaker នេះនៅកញ្ចក់អញ្ចឹងបាទអញ្ចឹងតាមដែលធ្វើមកគឺវាពិតជាកក់សេរីមែនទេទៅពីបេតារីខាងធ្វើមកពីគឺអញ្ចឹងគឺពិតជាអស្ចារ្យមែនទេជាមួយ speaker នេះអូខេតឡើយគឺយើងចូលមកដល់បាទស្កាននិយាយធូរធូរពីការដំណើរការរបស់ speaker មួយនេះគឺដំណើរការចាប់ពីsize ហឺតរហូតមកពី speaker ផ្សេងផ្សេងការតំណការរបស់វាគឺពី15បាត់គីឡូហឺតឡើងរហូតដល់18គីឡូហឺតឬក៏ speaker ខ្លាំងខ្លាំងគឺឈានដល់19គីឡូហឺតប៉ុន្តែ speaker របស់ Harman មួយនេះជា speaker សម្រាប់ស្ដាប់បាទក្រុម Harman ធ្វើឲ្យសំឡេងរបស់វាឈានទៅដល់រហូតដល់20គីឡូហឺតចាសសំឡេងហើយក៏គាត់នឹងគឺជាប្រភេទសំឡេងដែលបាក់ខ្លាំងបំផុតឧទាហរណ៍បងប្អូននៅពេលដែលចាក់នៅបទចម្រៀង original ណាមួយគឺសំឡេងហ្គីតាសំឡេងដែលខ្លាំងបំផុតដែល speaker សាមញ្ញអាចបញ្ចេញសំឡេងបានគឺ speaker មិនមានអាចបញ្ចេញសំឡេងដែលខ្លាំងច្បាស់ណាស់ចូលបន្តិចនឹងគឺអាចចេញឲ្យបងប្អូនស្ដាប់បានយ៉ាងច្បាស់ទាំងនោះបាទចឹងវាខ្លាំងមែនទេបាទពួកគុណភាពសំឡេងរបស់វាបាទឥឡូវទៅត្រឡប់មកវិញបងប្អូននឹងពីតម្លៃរបស់ speaker sound stick ម្ដងបាទតាមមិន sound stick 4មានតម្លៃ299ឡាបើសិនជាបងប្អូនចង់មកសាកសួរផ្ទាល់ឬក៏ចង់ជាវឬក៏បងប្អូនតាមខ្លួនជាមានសេវាជួយបងប្អូនបាទអាចមកសាកសំឡេងបាននៅ JBL showroom ត្រង់មុខផ្សារនេះឬក៏បងប្អូនតេតងតាមរយៈទូរស័ព្ទដែលខ្ញុំដាក់នៅលើអេក្រង់វីដេអូនេះបាទអូខេអញ្ចឹងខាងបកហើយក៏ដូចជាការនិយាយពីប្រព័ន្ធ speaker របស់ Harman Soundstick 4នេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ